រឿងបំណងប្រាថ្នារបស់គង្កែបមានសត្វគង្កែបមួយក្បាលចូលចិត្តគីគុណមើលហ្វូងផ្កាយវាចង់លោតទៅចាប់ផ្កាយទាំងនោះណាស់នៅយប់មួយគង្កែបនេះបានប្រដេញាថានឹងទៅប៉ះផ្កាយទាំងនោះឲ្យបានវាបានហក់ລົງលើដុំថ្មមួយហើយត្រឹងឈូងចាប់ផ្កាយទាំងនោះប៉ុន្តែហ្វូងផ្កាយនៅខ្ពស់ផុតពីដៃរបស់វាផ្កាយទាំងនោះនៅឆ្ងាយអើចសែនឆ្ងាយក្រោយមកវាបានឃើញកូនភ្នំមួយ វ oh ាខ <laughs> <Hanh. cười> ំលោតឡើងលើកូនភ្នំនោះវាប្រឹងឈោងដៃទាំងពីររបស់វាទៅលើតែຝូងផ្កាយនៅតែនៅឆ្ងាយផុតពីដៃរបស់វាដដែលកង្កែបបានឃើញដើមដងមួយនៅក្បែរដើមដងនោះមានកំពស់ខ្ពស់កង្កែបគិតថាម្ដងនេះវាច្បាស់ជាចាប់ផ្កាយទាំងនោះបានមិនខានកង្កែបបានព្យាយាមតោងឡើងដើមដងនោះវាខំត្រដេទៅដល់ឡើងទាំង length វាបានឈូងដៃចាប់តែផ្កាយទាំងនោះនៅតែឆ្ងាយវាមិនអាចឈូងដល់ទៀតកង្កែបខੌចិត្តជាខ្លាំងវាបានសម្លឹងមើលចុះក្រោមវិញពេលនោះបេះដូងស្ទើរតែលែងលូតដោយសារតែវាភ័យខ្លាចខ្លាំងណាស់កង្កែបបានយកដៃរបស់វាស្ទាបបេះដូងហើយប្រាប់ខ្លួនឯងថាខ្ញុំមិនត្រូវខ្លាចទេខ្ញុំអាចធ្វើបាន នៅពេលនោះវាបានឃើញស្រះទឹកមួយហ្វូងផ្កាយទាំងនោះកំពុងបញ្ចេញពន្លឺព្រិចនៅក្នុងស្រះទឹកនោះកងកាយសំឡឹងមើលផ្កាយដែលក្តីរំភើបក្នុងចិត្តជាខ្លាំងវាក៏លោតចូលក្នុងស្រះនោះនៅពេលវាលោតជិតដល់ស្រះវាឃើញហ្វូងផ្កាយកាន់តែច្បាស់ព្រោងកងកាយបានលោតចូលក្នុងទឹកកងកាយបានវាចេញពីស្រះទឹកនោះហើយមកអង្គុយនៅលើច្រាំង គំកើតបានអង្គុយសំឡឹងមើលពន្លឺភ្លេករបស់ហ្វូនកាយនៅលើផ្ទៃទឹកសូមអរគុណដែលបានទស្សនាដល់ចប់សូមចុច subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណ